សួស្តីធីមកូនពៅចេះស្លនំបញ្ចុកទឹកខ្ជាយនៅបើនៅទេមកមើលវីដេអូនេះហើយដឹងថាតានាចេះធ្វើគ្រប់គ្រប់គ្នាហ្មងវិធីធ្វើយើងដាំទឹកឲ្យពុះមកយើងដាក់សក្ខីចូលយើងជ្រុំប្រហុកយើងដាក់ថៃអំបិលស្ករប៊ីចេងគ្រឿងយើងហ្នឹងគឺយើងដាក់ចូលឲ្យហើយទៅយើងផ្ងំវាទុកយើងមកធ្វើគ្រឿងម្ដងគ្រឿងយើងមានតែ3មុខឯងយើងមានខ្ជាយល្មៀតនិងខ្ទឹមសបុក3មុខហ្នឹងចូលគ្នាឲ្យម៉ត់ល្អទៅហើយត្រីដែលយើងស្ងោរមិញហ្នឹងក៏ឆ្អិនដែរយើងបេះឆ្អឹងបេះអីចេញយើងយកវាមកជ្រុំជ្រុំជាមួយនឹងគ្រឿងដែលយើងបានបុកហើយណាចឹងពេលទឹកយើងពុះហើយយើងយកអាគ្រឿងដែលយើងបុកជាមួយត្រីហ្នឹងដាក់ចូលហ្មងហើយពេលដាក់ចូលកុំភ្លេចដួសពពុះសសនឹងចាញ់ផងយើងផ្ងំទុកវាចោលទៅឲ្យនៅក្តៅក្តៅចឹងយើងងាកមកបុកអំបិលម្ទេសវិញអំបិលម្ទេសហ្នឹងអំបិលគ្រួសបានឆ្ងាញ់ហើយម្ទេសដាក់កាន់តែច្រើនគឺកាន់តែឆ្ងាញ់និយាយទៅដាក់ទាល់តែក្រហមនៅក្នុងត្បាល់ហ្នឹងអញ្ចឹងណាឆ្ងាញ់ណាស់ពុកម៉ែបងប្អូនធានាហ្មងរសជាតិស្លយើងឆ្អិនល្មមអញ្ចឹងអត់អត់មានចាំយូរទេគឺដួសញ៉ាំតែម្ដងចាហើយបន្លែថ្ងៃហ្នឹងមានតែ4មុខឯងមានតែល្ហុងតសាក់ស្ពៃក្តៅហើយនិងសណ្តែកបណ្ដុះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនជាពិសេសធីមកូនពៅចង់រៀនធ្វើនំបញ្ចុកទឹកខ្ជាយអីធ្វើតាមវីដេអូហ្នឹងទៅធានារសជាតិឲ្យដឹងតែឆ្ងាញ់ហ្មងឲ្យអួយរសជាតិវាងាយងាយចំណេញពេលចំណេញចង់និយាយថាចំណេញទាំងលុយទៀតវាងាយគ្រប់សពហ្មងណាវាឆាប់បានញ៉ាំអរគុណ។